ទស្សនីយ៍អស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី16ខែមេសាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់មេដឹកនាំកូរ៉េខាងជើងជួបជាមួយអ្នកការទូតចិននៅក្នុងទីក្រុងភ្យុងយ៉ាងកិច្ចប្រជុំកំពូលប្រចាំឆ្នាំនៃរាជាណាចក្រអារ៉ាប់ផ្តោតលើចំនួនក្នុងប្រទេសសេរីនិងប៉ាឡេស្ទីនគ្រូកងវិលអាមេរិកម្នាក់នឹងត្រូវកាត់ទោសក្នុងប្រទេសទូគីពីបទចោទមានទំនាក់ទំនងជាមួយនឹងក្រុមភេរវជននិងចារកម្មក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានីយ៉ាកាតាមានសេចក្តីរាយការណ៍ពីប្រទេសឥណ្ឌូនេស៊ីមានផែនការលើករដ្ឋធានីរបស់ខ្លួនទៅកាន់ទីកន្លែងថ្មីហើយពីទីក្រុងស៊ីដនីនៃប្រទេសអូស្ត្រាលីមានសេចក្តីរាយការណ៍ពីអតីតកងទ័ពអូស្ត្រាលីចិត្តពាក់កណ្ដាលមានជំងឺសុខភាពខាងផ្លូវចិត្តសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រដាសូមអញ្ជើញចំណាំបាទអរគុណលោកប៉ូជីនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington មេដឹកនាំកូរ៉េខាងជើងលោកគឹមជុងអ៊ុនបានស្វាគមន៍អ្នកការទូតកម្ពុជារបស់ចិននៅក្នុងទីក្រុងភ្យុងយ៉ាងកាលពីថ្ងៃសៅរ៍ប្រហែលជា2សប្តាហ៍បន្ទាប់ពីដំណើរទស្សនកិច្ចដ៏ភ្ញាក់ផ្អើលរបស់លោកគឹមនៅក្នុងទីក្រុងប៉េកាំងនេះបើយោងតាមសេចក្តីរាយការណ៍របស់បណ្ដាញផ្សព្វផ្សាយលោកសុងតាវមេដឹកនាំក្រសួងទំនាក់ទំនងអន្តរជាតិនៃគណៈបកកុម្មុយនីសចិនបានដឹកនាំក្រុមសិល្បៈទៅចូលរួមពិធីបុណ្យទិវាសិល្បៈនៅក្នុងប្រទេសកូរ៉េខាងជើងយោងតាមទីភ្នាក់ងារសារព័ត៌មានស៊ីនហួររបស់រដ្ឋចិនបានរាយការណ៍ថាលោកគឹមបាននិយាយថាមេដឹកនាំទាំងពីរបានឈានដល់ការឯកភាពគ្នាហើយកិច្ចប្រជុំបានទទួលលទ្ធផលជាផ្លែផ្កាកិច្ចប្រជុំនេះគឺជាជំនួបការទូតដ៏រីករាយរវាងប្រទេសទាំងពីរនាពេលថ្មីៗនេះចាប់តាំងពីទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់លោកគឹមទៅប្រទេសចិនកាលពីខែមុននៅអំឡុងពេលកិច្ចប្រជុំលោកគឹមនិងប្រធានាធិបតីចិនលោកស៊ីជីនពីងបានលើកឡើងសារជាថ្មីម្ដងទៀតពីសារៈសំខាន់នៃការរក្សាមិត្តភាពដ៏ជិតស្និទ្ធរវាងចិននិងកូរ៉េខាងជើងដែលធ្លាប់មានភាពតានតឹងជុំវិញការបាញ់សាកល្បងនុយក្លេអ៊ែរនិងកាំជ្រួចមីស៊ីលប្លង់ឆ្លងទ្វីបរបស់ទីក្រុងភ្យុងយ៉ាងលោកស៊ីបានគាំទ្រការបង្កើនទណ្ឌកម្មធ្ងន់ធ្ងរដែលដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីដាក់សម្ពាធលើមេដឹកនាំគីមចុងអ៊ុនឲ្យចូលរួមក្នុងតុចរចានិងដើម្បីបញ្ចប់ការគម្រាមកំហែងកម្មវិធីនុយក្លេអ៊ែររបស់លោកជាធ្នូនឹងការដកចេញទណ្ឌកម្មសេដ្ឋកិច្ចនិងធានាលើការបង្កើនជំនួយនិងសន្តិសុខដល់ប្រទេសកូរ៉េខាងជើងលោកគីមត្រូវបានកំណត់ពេលជួបជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅថ្ងៃទី27ខែមេសានិងជួបជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនៅខែឧសភាឬខែមិថុនាខាងមុខនេះមេដឹកនាំរាជាណាចក្រអារ៉ាប់បានជួបប្រជុំគ្នានៅក្នុងកិច្ចប្រជុំកំពូលអារ៉ាប់លើកទី29នៅក្នុងទីក្រុងដារ៉ាន់ប្រទេសអារ៉ាប៊ីសាអូឌីតនៅស្របពេលមានកិច្ចពិភាក្សាអំពីស្ថានភាពមហន្តរាយនៅក្នុងរដ្ឋជាច្រើននៅក្នុងតំបន់មេដឹកនាំទាំងនោះបានផ្ដោតការពិភាក្សាសំខាន់ទៅលើចំនួនក្នុងតំបន់ជាមួយប្រទេសអ៊ីរ៉ង់ចំនួនផ្ទៃក្នុងនៅប្រទេសយេម៉ែនសង្គ្រាមស៊ីវិលបង្ហូរឈាមខូខើនៅក្នុងប្រទេសសេរីការបែងចែកនយោបាយនិងយោធាក្នុងប្រទេសលីប៊ីនិងការទទួលស្គាល់របស់សហរដ្ឋអាមេរិកថាទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលជាដើមមុននឹងផ្ទេរភារកិច្ចជាផ្លូវការនៃកិច្ចប្រជុំកំពូលប្រចាំឆ្នាំលើកទី29ជូនដល់ស្ដេចសាល់ម៉ែននៃប្រទេសអារ៉ាប៊ីសាអូឌីតដែលជាអ្នករៀបចំកិច្ចប្រជុំក្នុងឆ្នាំនេះស្ដេចអាប់ឌុលឡារបស់ប្រទេសយ៉ូដានីបានមានព្រះបន្ទូលសង្ខេបអំពីសម្បញ្ហាសំខាន់ៗដែលកំពុងប្រឈមនៅក្នុងតំបន់ស្ដេចសាល់ម៉ែនបានផ្ដោតលើបញ្ហាទីក្រុងយេរូសាឡឹមដែលជាបញ្ហាចម្បងនៅក្នុងរបៀបវារៈនៃកិច្ចប្រជុំក្នុងឆ្នាំនេះព្រមទាំងបញ្ហាដែលព្រះអង្គហៅថាជាការជ្រៀតជ្រែករបស់អ៊ីរ៉ង់នៅក្នុងកិច្ចការរបស់រដ្ឋក្នុងប្រទេសអារ៉ាប៊ីសាអូឌីតព្រះអង្គបានមានព្រះបន្ទូលថាពួកសកម្មប្រយុទ្ធហ៊ូទីដែលគ្រប់គ្រងដោយអ៊ីរ៉ង់ត្រូវទទួលខុសត្រូវទាំងស្រុងចំពោះការបង្កការឈឺចាប់ដល់ពលរដ្ឋយេម៉ែននិងបានជំរុញឲ្យអង្គការសហប្រជាជាតិថ្កោលទោសក្រុមហ៊ូទីចំពោះការបាញ់កាំជ្រួចមីស៊ីលទៅលើទីក្រុងរបស់អារ៉ាប៊ីសាអូឌីតរួមទាំងទីក្រុងពិសិដ្ឋមេកាផងដែរគ្រូកងវិលជនជាតិអាមេរិកាំងដែលកំពុងជាប់ពន្ធនាគារក្នុងប្រទេសទូគីបាន
ចាប់តាំងពីខែធ្នូឆ្នាំ2016មកនឹងត្រូវតុលាការបើកសវនាកាត់ទោសនៅថ្ងៃច័ន្ទនេះដែលអាចប្រឈមនឹងការកាត់ទោសឲ្យជាប់ពន្ធនាគារ35ឆ្នាំគ្រូគង្វាលជនជាតិអាមេរិកាំងឈ្មោះ Andrew Branson នឹងចូលរួមក្នុងសវនាកានៅថ្ងៃទី16ខែមេសានេះដែលប្រឈមនឹងការចោទប្រកាន់ពីបទឧក្រិដ្ឋក្នុងនាមក្រុមភេរវកជនដោយមិនមែនជាសមាជិកនិងពីបទចារកម្មផងដែរលោកត្រូវបានគេចាប់ខ្លួនកាលពីជាង1ឆ្នាំមុនពីបទចោទមានទំនាក់ទំនងជាមួយនឹងក្រុមបាបាខឺតនិងជាអ្នកដើរតាមបព្វជិតមូស្លីមដែលនិយាយទៅខ្លួនឈ្មោះ Fethullah Gulen ជាបុគ្គលដែលរដ្ឋាភិបាលទូគីចាត់ទុកថាជាក្រុមភេរវកម្មលោក Branson បានច្រានចោលការចោទប្រកាន់ទាំងនេះសហរដ្ឋអាមេរិកបានស្នើម្ដងហើយម្ដងទៀតឲ្យទូគីដោះលែងរូបលោករួមទាំងការទាមទារពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ឲ្យទូគីបញ្ជូនខ្លួនលោក Branson មកសហរដ្ឋអាមេរិកវិញឲ្យបានឆាប់បង្ហផុតកាលពីខែកញ្ញាប្រទេសទូគីបានថ្លែងថាខ្លួននឹងដោះលែងលោក Branson ប្រសិនបើសហរដ្ឋអាមេរិកធ្វើបច្ចុប្បន្នបញ្ជូនបុគ្គលឈ្មោះ Gulen ដែលកំពុងរស់នៅនិរទេសខ្លួនក្នុងរដ្ឋ Pennsylvania ទៅឲ្យប្រទេសទូគីវិញប្រធានាធិបតីទូគីលោករីជីបតាយីបអឺដូកានបានថ្លែងសន្ទរកថាតាមទូរទស្សន៍ថាសហរដ្ឋអាមេរិកទាមទារឲ្យយើងប្រគល់គ្រូគង្វាលឲ្យពួកគេវិញបព្វជិត Gulen កំពុងរស់នៅទីនោះបញ្ជូនលោក Gulen ឲ្យពួកយើងមកហើយយើងនឹងកាត់ទោសលោក Branson និងបញ្ជូនរូបលោកទៅសហរដ្ឋអាមេរិកវិញពីថ្ងៃអាទិត្យម្សិលមិញមនុស្សរាប់ពាន់នាក់បានប្រមូលផ្តុំគ្នានៅទូទាំងប្រទេសឥណ្ឌាដើម្បីទាមទាររកយុត្តិធម៌ជូនជនរងគ្រោះវ័យក្មេង2នាក់ដែលរងការរំលោភសេពសន្ថវៈនិងបានសួរសំណួរជាច្រើនជុំវិញសវត្ថភាពរបស់កុមារនិងស្ត្រីដែលនៅតែស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់នៅក្នុងប្រទេសនេះបើទោះបីជាមានការពង្រឹងច្បាប់យ៉ាងណាក៏ដោយនេះគឺជាការប្រមូលផ្តុំបញ្ចេញកំហឹងរបស់ប្រជាពលរដ្ឋជាសាធារណៈធំជាងគេបង្អស់នៅក្នុងប្រទេសឥណ្ឌាចាប់តាំងពីឆ្នាំ2012នៅពេលដែលពួកជនអន្តពលមួយក្រុមដែលជាសិស្សផ្នែកធ្វើចលនាបានចាប់រំលោភក្មេងស្រីនៅក្នុងរដ្ឋធានីប្រទេសឥណ្ឌាបានបញ្ឆេះឲ្យមានការតវ៉ានៅទូទាំងប្រទេសកំហឹងកាន់តែឆេះខ្លាំងឡើងក្នុងសប្តាហ៍នេះបន្ទាប់ពីក្រុមជនអន្តពលបានចាប់រំលោភនិងសម្លាប់ក្មេងស្រីអាយុ8ឆ្នាំម្នាក់មកពីកុលសម្ព័ន្ធមូស្លីមនៅក្នុងតំបន់កាស្មៀរដែលមានអ្នកកាន់កាប់សាសនាដែលមានអ្នកកាន់សាសនាហិណ្ឌូច្រើនលើសលប់កាលពីខែមករាដែលការនេះបានបង្កឲ្យមានភាពចម្រូងចម្រាសនៅក្នុងប្រទេសឥណ្ឌាតាំងពីប្រទេសឥណ្ឌូនេស៊ីបានក្លាយទៅជាប្រទេសមួយមកប្រទេសនេះតែងតែប៉ងប្រាថ្នាលើករដ្ឋធានីខ្លួនទៅតាំងនៅទីផ្សេងវិញគ្រីធីកាវ៉ារាគូរីកាអំពីរឿងនេះហើយលោកឈឹមសមេតប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅក្រុងចាកាតាដែលធ្លាប់ជារាជធានីនៃរាជាណាចក្រសុនដានៅមជ្ឈមសម័យហើយបន្តមកជាកំពង់ផែបាតាវៀនៃដែនដីអណានិគមហូឡង់បានត្រូវយកធ្វើជារដ្ឋធានីតាមព្រឹត្តិន័យដោយពួកមានដឹកនាំជាតិនិយមកាលពីទសវត្សរ៍ឆ្នាំ1940នៅពេលប្រទេសឥណ្ឌូនេស៊ីប្រកាសឯករាជ្យក៏ប៉ុន្តែចាប់តាំងពីពេលនោះមកក៏មានបញ្ហាខាងកលយុគមិនចប់តំបន់ក្រុងធំទី2ក្នុងពិភពលោកនេះបានស្រុតរហូតដល់18សង់ទីម៉ែត្រក្នុងមួយឆ្នាំបណ្ដាញផ្លូវក្នុងក្រុងនេះទាបជាងផ្លូវនៅក្នុងទីក្រុងធំៗឯទៀតក្នុងពិភពលោកដែលបណ្ដាលឲ្យមានការកាំងចរាចរណ៍សឹងតែជាអចិន្ត្រៃយ៍ការខាត់បងដោយសារការកាំងចរាចរណ៍ក្នុងក្រុងនេះដែលនាំឲ្យបាត់បង់ទឹកប្រាក់ប្រមាណ 11,000 លានដុល្លារនេះបើតាមការស្ទង់ប្រមាណដោយទីភ្នាក់ងារខាងការដឹកជញ្ជូននៃទីក្រុងចាកាតាក្រុងចាកាតានៅតែជាក្រុងធំបំផុតរបស់ប្រទេសឥណ្ឌូនេស៊ីនិងជាប្រភពនៃការងារនៅក្នុងប្រទេសជាតិនេះផងដែរដូច្នេះក្រុងនេះជាមជ្ឈមណ្ឌលសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីផងដែរហើយល្បឿនយឺតៗនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសជាប្រជុំកោះនេះបាននាំឲ្យមនុស្សច្រើនអ្នកមានការសង្ស័យថាគម្រោងការប្រកបដោយមេត្តាធំមួយដូចជាការលើករដ្ឋធានីទៅតាំងនៅលើកោះមួយផ្សេងទៀតមិនអាចសម្រេចបានទេក៏ប៉ុន្តែឆ្នាំ2017ហាក់ដូចជាពេលមានការផ្លាស់ប្ដូរមួយសម្រាប់គម្រោងការលើករដ្ឋធានីនៅក្រោយមានទឹកជំនន់ជាច្រើនឆ្នាំមកលោកប្រធានាធិបតីយូកូវីដូដូបានចាត់ឲ្យមានការស្ទង់ប៉ាន់មើលមួយដោយទីភ្នាក់ងារជាតិខាងការរៀបចំផែនការអភិវឌ្ឍហៅកាត់ថា BAPPINAS ឲ្យស្វែងរកកន្លែងសម្រាប់
លើករដ្ឋធានីទៅតាំងជាថ្មីនៅក្នុងខេត្តកាលីម៉ាន់តាន់កណ្ដាលនៅលើកោះបូណេអូកន្លែងមួយនាំមុខគេសម្រាប់ការតាំងទីរដ្ឋធានីថ្មីគឺទីក្រុងប៉ាឡាំងការាយ៉ានៅក្នុងខេត្តកាលីម៉ាន់តាន់ដែលលោកសុការណូប្រធានាធិបតីដំបូងនៃប្រទេសនេះធ្លាប់សង្ឃឹមថាអាចជំនួសក្រុងចាកាតាជារដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីបានលោកវីដូដូមិនបាននិយាយអ្វីសោះទេអំពីគម្រោងការនេះក៏ប៉ុន្តែលោកបានទទួលសារភាពតាម Twitter កាលពីឆ្នាំទៅមិញថានៅពេលនេះការបញ្ចេញយោបល់អំពីការតាំងទីជាថ្មីនៃរដ្ឋធានីរបស់ប្រទេសកំពុងស្ថិតក្នុងដំណាក់កាលវិភាគជាការចាំបាច់ត្រូវមានការគិតគូរឲ្យបានម៉ត់ចត់ដើម្បីធានាថាការតាំងទីរដ្ឋធានីនៅកន្លែងថ្មីនឹងនាំឲ្យមានផលប្រយោជន៍ពិតប្រាកដលោកបាំបាំងប្រូតជូនីហ្គោរ៉ូរដ្ឋមន្ត្រីទីភ្នាក់ងាររៀបចំផែនការអភិវឌ្ឍជាតិដែលហៅកាត់ថាបាភីណាសបាននិយាយនៅក្នុងការិយាល័យរបស់លោកកាលពីរដូវស្លឹកឈើជ្រុះមុនថាយើងកំពុងធ្វើការសិក្សាស្រាវជ្រាវអំពីអ្វីដែលត្រូវធ្វើដើម្បីលើករដ្ឋធានីទៅតាំងនៅកន្លែងផ្សេងក៏ប៉ុន្តែទីតាំងរដ្ឋធានីថ្មីប្រកាសជានៅក្រៅកោះយ៉ាវ៉ាហើយកោះយ៉ាវ៉ាជាមជ្ឈមណ្ឌលខាងសេដ្ឋកិច្ចនិងខាងប្រជារាស្ត្ររបស់ប្រទេសឥណ្ឌូនេស៊ីដែលមានប្រៀបលើកោះឯទៀតឯទៀតដែលមានចំនួនទាំងអស់15,000កោះលោកប្រូតជូនីហ្គោរ៉ូបាននិយាយថារដ្ឋធានីថ្មីអាចមានជម្រើសតាំងទីនៅផ្នែកកណ្ដាលនៃប្រទេសឥណ្ឌូនេស៊ីជាងកន្លែងឯទៀតឯទៀតគឺមិនឆ្ងាយពេកទៅខាងកើតឬទៅខាងលិចការយល់ឃើញនេះហាក់ដូចជាបដិសេធកោះស៊ូម៉ាត្រាដែលជាកោះធំបំផុតនៃប្រទេសឥណ្ឌូនេស៊ីនៅខាងលិចកោះយ៉ាវ៉ាដែលមានក្រុងសំខាន់សំខាន់ជាច្រើននិងមានធនធានធម្មជាតិច្រើនផងដែរលោកបានទទួលស្គាល់ថាហើយដោយមានការប្រថុយប្រថានតិចតួចអំពីមហន្តរាយធម្មជាតិដែលអាចកើតមានបានក្នុងប្រទេសឥណ្ឌូនេស៊ីយើងនឹងរកកន្លែងតាំងរដ្ឋធានីថ្មីនៅលើកោះកាលីម៉ាន់តាន់ទោះណាជាប្រទេសឥណ្ឌូនេស៊ីស្ថិតនៅលើអ្វីដែលហៅថារង្វង់ភ្លើងក្តីខេតនៅក្នុងកោះបូណេអូស្ថិតនៅឆ្ងាយពីកន្លែងមានការរង្គើផែនដីហើយក៏មិនសូវមានការផ្ទុះភ្នំភ្លើងនិងការរញ្ជួយផែនដីដែលជាហេតុការណ៍ធម្មតានៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីអតីតទី1នៃខែមករាលោកស៊ូជាន់តូសាប្រាន់អភិបាលខេត្តកាលីម៉ាន់តាន់កណ្ដាលបាននិយាយថាខេត្តរបស់លោកបានប្រំប្រៀបដី500ហិកតានៅប៉ាឡាំងការាយ៉ាគុណុកម៉ាស់រីជិនស៊ីនិងកាលីងកាន់ប្រសិនបើរដ្ឋាភិបាលលើករដ្ឋធានីទៅតាំងនៅកន្លែងថ្មីក្នុងឆ្នាំ2018នេះប្រទេសជាច្រើនបានលើកទីតាំងរដ្ឋធានីខ្លួននៅក្នុងប្រវត្តិសាស្ត្រទំនើបដោយមានរួមបញ្ចូលទាំងសហរដ្ឋអាមេរិកដែលរដ្ឋធានីទី1មុនក្រុង Washington DC បានត្រូវកសាងគឺទីក្រុង Philadelphia នៅក្នុងអាស៊ីអាគ្នេយ៍ប្រទេសភូមាបានលើករដ្ឋធានីរបស់ខ្លួនដោយស្ងាត់ស្ងៀមហើយអ្នកខ្លះនិយាយថាដោយស្ងាត់ខ្លាំងណាស់ពីទីក្រុង Rangoon ទៅកាន់ទីក្រុង Naypyidaw កាលពីឆ្នាំ2005ប្រទេសអេស៊ីបកំពុងស្ថាបនារដ្ឋធានីថ្មីមួយនៅក្នុងតំបន់វាលខ្សាច់នៅខាងក្រៅទីក្រុងលើកែក៏ប៉ុន្តែសម្រាប់ពួកអ្នករិះគន់ខ្លះវិញការប៉ងប្រាថ្នាលើករដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីទៅតាំងនៅកន្លែងថ្មីជាការប៉ងប្រាថ្នាមួយត្រូវបន្សល់ទុកនៅក្រោយសម័យអណានិគមជាជាងគម្រោងការមួយមានភាពប្រកបនិយមឬជាគម្រោងការចាំបាច់មួយអ្នកនិពន្ធ Johannes Nugroho បាននិយាយថានៅក្នុងចំណោមពួកជាតិនិយមឥណ្ឌូនេស៊ីមានការខ្វល់ខ្វាយធំមួយពីព្រោះប្រទេសឥណ្ឌូនេស៊ីមានកិត្តិយសនុភាពទៀបជាងមុននៅលើឆាកអន្តរជាតិភាពពិតជាក់ស្ដែងផ្ទុយស្រឡះពីការឃោសនាដែលមានតាំងពីសម័យលោកសុការណូដែលថាប្រទេសឥណ្ឌូនេស៊ីនៅពេលនោះជាប្រទេសជាតិល្អប្រសើរមួយប្រហែលជាប្រទេសមួយក្នុងបណ្ដាពួកប្រទេសល្អអស្ចារ្យក្នុងពិភពលោកការខ្វល់ខ្វាយនេះពន្យល់អំពីការនឹកស្រណោះនៅពេលបច្ចុប្បន្ននេះដល់សម័យលោកសុការណូដែលប្រជារាស្ត្រឥណ្ឌូនេស៊ីភាគច្រើនមានជំនឿថាជាពេលវេលាមួយដែលប្រទេសឥណ្ឌូនេស៊ី
ជាអ្នកចូលរួមសំខាន់មួយនៅលើឆាកអន្តរជាតិខ្ញុំយល់ថាបំណងក្នុងការតាំងរដ្ឋធានីថ្មីនៅប៉ាឡាំងការ៉ាយ៉ាកើតចេញពីការនឹកស្រណោះដដែលនេះគឺបង្ហាញអ្វីដែលលោកសុកាណូបានចាប់ផ្ដើមធ្វើលោកសុកាណូប្រហែលយល់ថាដំណោះស្រាយល្អបំផុតគឺកាត់ផ្ដាច់ពីអតីតកាលហើយចាប់ផ្ដើមជាថ្មីជាមួយរដ្ឋធានីថ្មីមួយនឹងអាចមានការបង្ខាត់ច្រើនខាងសេដ្ឋកិច្ចនិងខាងភូមិសាស្ត្រនយោបាយក្នុងការលើករដ្ឋធានីទៅតាំងនៅកាលីម៉ាន់តានកោះប៊ុនណេអូបានត្រូវបែងចែករវាងប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីនិងប្រទេសប៊្រុណេដែលជាតុល្យភាពមួយដ៏មានប្រសិទ្ធភាពប្រសិនបើប្រទេសមួយក្នុងបណ្ដាប្រទេសទាំងនេះសម្រេចយកទីនោះជាទីតាំងរដ្ឋាភិបាលតំបន់កណ្ដាលនៃកោះកាលីម៉ាន់តានក៏មានកម្រិតទឹកសមុទ្ររាក់ណាស់សម្រាប់ឲ្យនាវាចូលចតបានក្នុងរដ្ឋធានីនៃប្រទេសជាតិមួយដែលមានកោះច្រើនបែបនេះលោកអនុប្រធានាធិបតីយូស៊ុហ្វកាឡាបាននិយាយកាលពីឆ្នាំទៅមិញថាបន្ថែមពីលើនេះគណៈបកនយោបាយត្រូវតែលើកចេញពីទីក្រុងចាកាតាកន្លែងធ្វើការរបស់ប្រធានាធិបតីតុលាការនិងតុលាការកំពូលក៏ត្រូវតែលើកចេញដែរមូលដ្ឋានយោធាក៏ត្រូវរុះរើដែរមានមនុស្សរាប់សែនអ្នកត្រូវការផ្ទះសម្បែងនិងការិយាល័យថែមទៀតផងនៅទីបញ្ចប់ការអភិវឌ្ឍប៉ាឡាំងការ៉ាយ៉ាឬក្រុងមួយនៅជិតខាងដើម្បីតាំងទីរដ្ឋធានីថ្មីអាចនាំឲ្យមានផលប៉ះពាល់មិនល្អច្រើនជាងមុនលើបរិស្ថាននៅលើកោះប៊ុនណេអូកោះនេះដែលមានជីវៈចម្រុះមានផលប៉ះពាល់ធ្ងន់ធ្ងរដោយសារការកាប់ព្រៃឈើដើម្បីដាំដំណាំដូងប្រេងនិងអភិវឌ្ឍឧស្សាហកម្មឯទៀតផងដែរកោះនេះក៏ជាកន្លែងរស់នៅនៃសត្វជិតផុតពូជដូចជាស្វាអ៊ូរ៉ាងូតានជាដើមបើតាមពួកអ្នកសង្កេតការណ៍ចារអ្នកថាហេដ្ឋារចនាសម្ព័ន្ធនៅទីក្រុងចាកាតាត្រូវបាត់បង់រួចស្រេចទៅហើយការលើករដ្ឋធានីមិនមែនគ្រាន់តែបន្សល់ទុកភាពរីបាយនៅលើកោះយ៉ាវ៉ាតែប៉ុណ្ណោះទេក៏ប៉ុន្តែនឹងបង្កើតភាពរប៉ាត់រប៉ាយថ្មីមួយនៅលើកោះបងណេអូផងដែរលោកយោធាអូសាលីចិត្តពាក់កណ្ដាលដែលបានចាក់ចែងពីកងកម្លាំងយោធាក្នុងរយៈពេល5ឆ្នាំកន្លងមកនេះមានប្រភេទជំងឺវិបត្តិផ្លូវចិត្តនេះយោងតាមការសិក្សាថ្មីមួយរដ្ឋាភិបាលអូសាលីបានប្រាប់ឲ្យដឹងថាវិជាការសិក្សាដ៏ធំទូលាយមួយដែលមិនធ្លាប់ធ្វើការពីពេលមុននៅក្នុងប្រទេសអូសាលីពីផលប៉ះពាល់ការបម្រើក្នុងកងយោធាឬផ្លូវចិត្តរាងកាយនិងសុខភាពសង្គមរួមមានអ្នកដែលបានបម្រើការងារនៅក្នុងប្រទេសអ៊ីរ៉ាក់និងអាហ្គានីស្ថានលោក Phil Messer រាយការណ៍រឿងនេះពីទីក្រុង Sydney ហើយខ្ញុំជាងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅសម្រាប់អតីតយុទ្ធជននិងយុទ្ធនារីអូស្ត្រាលីការសម្របខ្លួនទៅលើជីវភាពស៊ីវិលអាចជាការលំបាកមួយយោងទៅតាមការសិក្សាថ្មីមួយដោយក្រសួងកិច្ចការអតីតយុទ្ធជនបានប្រាប់ឲ្យដឹងថាអតីតយុទ្ធជនប្រហែលពាក់កណ្ដាលមានជំងឺធ្វើឲ្យខ្សោយកម្លាំងដែលរួមមានការថប់បារម្ភនិងការពិបាកចិត្តទោះជាយ៉ាងណាក៏ដោយទាហានចូលនិវត្តន៍ខ្លះជឿជាក់ថាចំនួនពិតប្រាកដរបស់អ្នកដែលមានផលប៉ះពាល់ខ្ពស់ជាងនោះលោក Robin Lee បានបម្រើនៅក្នុងកងទ័ពអូស្ត្រាលីអស់រយៈពេល14ឆ្នាំហើយបានបម្រើការងារនៅក្នុងប្រទេសអ៊ីរ៉ាក់និងអាហ្គានីស្ថានលោកបានធ្វើរោគវិនិច្ឆ័យមានជំងឺបាក់ស្បាតមុនពេលលោកចាកចេញពីកងទ័ពនៅឆ្នាំ2015លោកនិយាយថាប្រព័ន្ធសម្រាប់ជួយអតីតយុទ្ធជនដែលមានបញ្ហាសុខភាពផ្លូវចិត្តនៅមិនទាន់ល្អទេ These men are serving getting problems they know they have problems but they រកទាំងនោះដែលកំពុងបម្រើការងារកំពុងមានបញ្ហាពួកគេដឹងថាពួកគេមានបញ្ហាក៏ប៉ុន្តែពួកគេត្រូវតែឆ្លងកាត់ដំណើរការទទួលស្គាល់ដែលមានការចិនឆ្អន់បំផុតបញ្ហានេះត្រូវបានដោះស្រាយមិនបានល្អនៅគ្រប់កម្រិតរដ្ឋាភិបាលអូស្ត្រាលីបានទទួលស្គាល់ថាការចាក់ចែងពីកងទ័ពអាចជាបាត់ពិសោធន៍ធ្វើឲ្យរញរានិងមានការលំបាកលោក Darren Chester រដ្ឋមន្ត្រីក្រសួងអតីតយុវជនបាននិយាយថាThe government is determined to put veterans and their health at the center of everything we do. We're putting veterans first. រដ្ឋាភិបាលត្រូវតាំងចិត្តដាក់ពួកអតីតយុទ្ធជនហើយនៅសុខភាពរបស់ពួកគេស្ថិតជាបញ្ហាសំខាន់ដែលយើងត្រូវធ្វើយើងកំពុងគិតគូរពួកអតីតយុទ្ធជនជាមុនយើងកំពុងគិតគូរក្រុមគ្រួសាររបស់អតីតយុទ្ធជនមុនគេនិយាយសង្ខេបការស្រាវជ្រាវដែលយើងបញ្ចេញនៅថ្ងៃនេះកំពុងបញ្ជាក់ថាយើងកំពុងធ្វើដំណើរក្នុងទិសដៅត្រូវមួយ
ក៏ប៉ុន្តែមានកិច្ចការជាច្រើនទៀតដែលចាំបាច់ត្រូវធ្វើដើម្បីជួយអតីតយុទ្ធជននិងក្រុមគ្រួសាររបស់ពួកគេក្នុងអំឡុងពេលអន្តរកាលដ៏សំខាន់ទៅកាន់ជីវភាពបែបស៊ីវិលវិញពួករដ្ឋមន្ត្រីនិយាយថាការព្យាបាលដែលឥតគិតថ្លៃសម្រាប់ស្ថានភាពជំងឺផ្លូវចិត្តឥឡូវនេះមានគ្រប់គ្រាន់សម្រាប់អតីតយុទ្ធជនទាំងអស់ការស្រាវជ្រាវពីផលប៉ះពាល់ខាងផ្លូវចិត្តនិងផ្លូវកាយរបស់សេវាកម្មយោធាអូស្ត្រាលីកំពុងបន្តធ្វើឡើងរបាយការណ៍6ផ្សេងទៀតនឹងត្រូវចេញផ្សាយនៅចុងឆ្នាំនេះក្រសួងការពារប្រទេសអូស្ត្រាលីរួមមានកងទ័ពជើងទឹកជើងគោកនិងជើងអាកាសក្រសួងការពារប្រទេសនេះមានកម្លាំងជាង 100,000 នាក់រួមមានកម្លាំងយោធាអចិន្ត្រៃយ៍កងទ័ពបម្រុងនិងបុគ្គលិកស៊ីវិលពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជិន VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលើកទី37នៅទីក្រុងហ្សឺណែវចាប់ពីថ្ងៃទី26ខែកុម្ភៈដល់ថ្ងៃទី23ខែមីនាសហរដ្ឋអាមេរិកបានជួយដោះស្រាយបញ្ហាសិទ្ធិមនុស្សជាបន្ទាន់នៅជុំវិញពិភពលោកសហរដ្ឋអាមេរិកបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសអ៊ីស្រាអែលនិងដៃគូដទៃទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងភាពលំអៀងរបស់ស្ថាប័នប្រឆាំងអ៊ីស្រាអែលដោយប្រឆាំងរបៀបវរៈទី7ហើយធ្វើការបោះឆ្នោតប្រឆាំងនឹងរាល់សេចក្តីសម្រេចចិត្តតាក់ទងនឹងរបៀបវរៈទី7នោះរបៀបវរៈទី7គឺជារបៀបវរៈតែមួយគត់ដែលក្រុមប្រឹក្សាពិភាក្សាធ្វើការពិភាក្សាដោយផ្តោតលើប្រទេសតែមួយសហរដ្ឋអាមេរិកចេញមុខការពារសុចរិតភាពនៃយន្តការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដោយបានបោះឆ្នោតប្រឆាំងសេចក្តីសម្រេចចិត្តដឹកនាំដោយប្រទេសចិនដែលបានព្យាយាមទប់ស្កាត់ការរិះគន់កំណត់ត្រាសិទ្ធិមនុស្សរបស់ប្រទេសនានាវិធានការរបស់ប្រទេសចិននេះមានបំណងផ្តល់អត្ថប្រយោជន៍ដល់រដ្ឋអតាធិបតេយ្យដោយលះបង់សិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានជាលក្ខណៈបុគ្គលសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រមូលការគាំទ្រឲ្យមានសេចក្តីសម្រេចចិត្តឲ្យបន្តអាណត្តិរបស់អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្រាប់ប្រទេសអ៊ីរ៉ង់នឹងបានធ្វើសេចក្តីថ្លែងការណ៍រួមមួយដែលត្រូវបានគាំទ្រដោយប្រទេសចំនួន27ហើយដែលបង្ហាញពីការព្រួយបារម្ភជាបន្តបន្ទាប់អំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសអ៊ីរ៉ង់សហរដ្ឋអាមេរិកបានគាំទ្រសេចក្តីសម្រេចមួយដែលបានបន្តអាណត្តិរបស់អ្នករាយការណ៍ពិសេសស្តីអំពីស្ថានភាពសិទ្ធិមនុស្សសម្រាប់ប្រទេសកូរ៉េខាងជើងដែលបានថ្កោលទោសចំពោះការរំលោភបំពាននានានិងការរំលោភសិទ្ធិមនុស្សជាលក្ខណៈប្រព័ន្ធដែលរីករាលដាលហើយបានអំពាវនាវឲ្យមានការទទួលខុសត្រូវសហរដ្ឋអាមេរិកក៏បានគាំទ្រសេចក្តីសម្រេចមួយស្តីអំពីប្រទេសស៊ីរីដោយថ្កោលទោសចំពោះការរំលោភលើបទឈប់បាញ់ដែលគាំទ្រដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅភាគខាងកើតទីក្រុងហ្គូតាហើយសហរដ្ឋអាមេរិកក៏បានចូលរួមរៀបចំសេចក្តីសម្រេចចិត្តមួយក្នុងការបន្តអាណត្តិរបស់គណៈកម្មការស៊ើបអង្កេតនៅប្រទេសស៊ីរីដែលបានថ្កោលទោសការរំលោភបំពាននានានិងការរំលោភសិទ្ធិមនុស្សព្រមទាំងការរំលោភច្បាប់មនុស្សធម៌អន្តរជាតិជាមូលដ្ឋានដោយរបបរបស់លោកប្រធាននាយកបដិបាសាអាឡាសាបសហរដ្ឋអាមេរិកបានដឹកនាំក្នុងការធ្វើសេចក្តីសម្រេចចិត្តបន្តអាណត្តិរបស់គណៈកម្មការសិទ្ធិមនុស្សនៅប្រទេសស៊ូដង់ខាងត្បូងរយៈពេល1ឆ្នាំទៀតនិងបានធ្វើឲ្យប្រកាសថារដ្ឋាភិបាលប្រទេសស៊ូដង់ខាងត្បូងមានការតាំងចិត្តបន្តសហការជាមួយនឹងគណៈកម្មការនេះនិងយន្តការសិទ្ធិមនុស្សដទៃទៀតសហរដ្ឋអាមេរិកបានសហការក្នុងការធ្វើសេចក្តីសម្រេចចិត្តដឹកនាំដោយសហភាពអឺរ៉ុបដើម្បីបន្តអាណត្តិរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនៅប្រទេសភូមានិងគ្រប់គ្រងកិច្ចការរបស់បេសកកម្មស្វែងរកការពិតនៅក្នុងប្រទេសនោះសហរដ្ឋអាមេរិកបានចូលរួមជាមួយនឹងប្រទេសចំនួន44ក្នុងការគ្រប់គ្រងសេចក្តីថ្លែងការណ៍រួមមួយដែលបង្ហាញពីការធ្លាក់ចុះនៃសិទ្ធិជនស៊ីវិលនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជានៅមុនការបោះឆ្នោតសភានៅថ្ងៃទី29ខែកក្កដាដោយកត់សម្គាល់ថាដំណើរការបោះឆ្នោតដែលមិនរាប់បញ្ចូលគណៈបព្វឆាំងដ៏សំខាន់តាមលក្ខណៈប្រជាធិបតេយ្យគឺគណៈបក្សសង្គ្រោះជាតិនោះគឺមិនអាចចាត់ទុកថាជាការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌ឬស្របច្បាប់នោះទេការចូលរួមយ៉ាងសកម្មរបស់សហរដ្ឋអាមេរិកជាមួយនឹងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិផ្ដល់ឲ្យសហរដ្ឋអាមេរិកនូវឱកាសមួយដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការការពារសិទ្ធិមនុស្សនឹងការបង្ហាញពីការព្រួយបារម្ភជាបន្តបន្ទាប់របស់សហរដ្ឋអាមេរិកអំពីការបដិសេធការយកចិត្តដាក់មិនស្មើភាពគ្នារបស់ក្រុមប្រឹក្សាទៅលើប្រទេសអ៊ីស្រាអែលព្រមទាំងបង្ហាញការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការធ្វើកំណែទម្រង់ក្រុមប្រឹក្សាសិទ្ធិមនុស្សនេះអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំង
នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA របស់យើងដែលមានវាគ្មិនគឺកញ្ញាពិនភូណាំនិស្សិតផ្នែកការសិក្សាអន្តរជាតិនៅមហាវិទ្យាល័យ Montgomery College ដែលជាអតីតសិល្បករនីសៀកនៅអង្គការហ្វាពន្លឺសិល្បៈនាងនឹងពិភាក្សាពីប្រធានបទនៃការរក្សាវប្បធម៌ខ្មែរក្នុងសហរដ្ឋអាមេរិកតទៅនេះអ្នកស្រីស៊ូពេជ្រណាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចំណាបាទអរគុណលោកពូជីនប្រតិបត្តិការប្រឆាំងភេរវកម្មរួមគ្នារវាងកងកម្លាំងពិសេសសហរដ្ឋអាមេរិកនិងកងកម្លាំងអាហ្វហ្គានីស្ថាននៅភូមិខាងជើងប្រទេសអាហ្វហ្គានីស្ថានបានកំចាត់ពួកសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមចំនួន22នាក់កិច្ចសហប្រតិបត្តិការនេះបានចាប់ផ្ដើមកាលពីថ្ងៃទី11ខែមេសាពួកសកម្មប្រយុទ្ធបានព្យាយាមការពារស្រុកដាហ្សាប់ដែលជាមជ្ឈមណ្ឌលយុទ្ធសាស្ត្ររបស់ពួកគេស្ថិតក្នុងខេត្តចូចាននេះបើយោងតាមសេចក្តីថ្លែងការណ៍របស់យោធាសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យកាលពីថ្ងៃទី5ខែមេសាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកបានធ្វើការវាយប្រហារនៅក្នុងស្រុកដាហ្សាប់និងបានសម្លាប់មេបញ្ជាការក្រុមរដ្ឋអ៊ីស្លាមឈ្មោះកាឌីហាក់ម៉ាទូឡានិងអង្គរក្សរបស់មេបញ្ជាការនេះការស្លាប់របស់មេបញ្ជាការរូបនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ក្រុមនេះក្រុមភេរវកម្មដែលមានមូលដ្ឋាននៅតំបន់មជ្ឈមបូទ្វាធ្វើប្រតិបត្តិការជ្រុលនិយមនៅក្នុងតំបន់នៅក្រោមឈ្មោះក្រុមរដ្ឋអ៊ីស្លាមខូរ៉ាសានឬហៅកាត់ថា ISK ទីភ្នាក់ងារសារព័ត៌មានរបស់រដ្ឋអ៊ីរ៉ង់បានរាយការណ៍ថាសកម្មជនសិទ្ធិគ្រូបង្រៀនដែលត្រូវបានគេចាប់ខ្លួនកាលពីខែមុនដែលគ្មានមូលហេតុជាក់លាក់បានបង្កឲ្យមានការរិះគន់ពីពួកសកម្មជនសិទ្ធិមនុស្សអ៊ីរ៉ង់និងពីសកលលោកទាមទារឲ្យដោះលែងសកម្មជនរូបនោះទីភ្នាក់ងារសារព័ត៌មានពលករអ៊ីរ៉ង់ហៅកាត់ថា ILNA បានរាយការណ៍ថាលោកមហាម៉ាត់ហាប៊ីប៊ីត្រូវបានគេដោះលែងពីពន្ធនាគារ Even ក្នុងទីក្រុងតេហេរ៉ង់កាលពីថ្ងៃអាទិត្យដោយបានបង់ប្រាក់ធានាឲ្យនៅក្រៅឃុំចំនួន 60,000 ដុល្លារទីភ្នាក់ងារនេះក៏បានរាយការណ៍បន្ថែមថាទាំងគ្រូសាស្ត្ររបស់គ្រូបង្រៀនវ័យ29ឆ្នាំរូបនេះនិងអ្នកសហជីពជំនួយបានសាទរចំពោះការដោះលែងរូបលោកលោកហាប៊ីប៊ីគឺជាសមាជិកនៃសាខារបស់សមាគមប្រជាកម្មគ្រូបង្រៀនអ៊ីរ៉ង់សមាជិក2នាក់នៃក្រុមជនជាតិភៀតតិចកាន់សាសនាគ្រិស្តក្នុងប្រទេសប៉ាគីស្ថានត្រូវបានសម្លាប់កាលពីថ្ងៃអាទិត្យនៅក្នុងហេតុការណ៍បាញ់ប្រហារមួយស្ថិតនៅភៀននិរតីប្រទេសអាហ្វហ្គានីស្ថានពួកខ្មាំងកំភ្លើងមិនស្គាល់អត្តសញ្ញាណបានបាញ់ទៅលើមនុស្សដែលកំពុងដើរចេញពីវិហារសាសនាគ្រិស្តនៅក្នុងទីក្រុងខ្វេតារដ្ឋធានីរបស់ខេត្តបាលូជីស្ថានមនុស្ស8នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារនេះកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmae.voanews.com